ប្រព្រឹត្តញញឹមសែនស្រស់ចោលក្តីស្រណោះមិនអអាឡ័យបងខំស្រឡាញ់ស្រឡាញ់សើកសាយរាល់ពេលស្រមៃថាថ្លៃជាគូថ្ងៃនេះផ្ទៃមេឃអាប់អន់រស្មីតើរឿងហេតុអ្វីមេឃមិនអសូរមេឃឡើងភ្លៀមភ្លៀមព្រាបបានជំនោទ្រូងអើយពេញពោដោយក្តីខ្លោចសាស្រណោះនឹកអរគ្រប់គ្រាកំសត់មានតែមួយគត់នៅក្នុងលោកាតែស្នេហ៍ដូចភួងកណ្ដាលចោសាកញ្ញាណាអអានិចាវាសនាអភ័មជាប់តាមពីសម័យថ្ងៃក្រោយតើបាននំណាញញឹមយ៉ាងត្រាប្រព្រឹត្តខានឃើញហើយថ្លៃព្រៀមគេងទ្រាំចាំចាំសាជាថ្មីក្រែងបានឃើញស្រីញញឹមម្ដងទៀតក្រុមគ្រាកំសត់មានតែមួយគត់នៅក្នុងលោកាតែស្នេហ៍ដូចភួងកណ្ដាលជលសាតើកញ្ញាណាអអានិចាវាសនាអភ័ព្វជាប់កម្មពីសម័យថ្ងៃក្រោយតើបាននរណាញញឹមយ៉ាងត្រាប្រព្រឹត្តខានឃើញហើយថ្លៃរៀមគេត្រមចាំចាំសាជាថ្មីក្រែងបានឃើញស្រីញញឹមម្ដងទៀត